សួស្ដីគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះតបព័ត៌មានពី Channel Papauyu បាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃក្តុកក្តួលណាបុរោះជាប្ដីបានបង្ហោះរូបភាពមួយធ្វើមហូបអមជាមួយនឹងសាយ៉ាងរមចលចិត្តបែបនេះថាដើម្បីឲ្យដឹងការច្បាស់អំពីអត្តបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវស្នេហារវាងអ្នកលោកអនឡាញនិងម្ចាស់ហាងវិស័យ សូមប្រចាំមើលតាមដានទាំងអស់គ្នាជាមួយនឹងអត្តបទព័ត៌មានខ្ញុំតែកុំភ្លេចក្នុងការចុចចុច Subscribe និង Like ផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងលម្អិតបន្ថែមទៀតពី Channel យើងខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនដែលនិយមលីបមិនអាយសង្គម Facebook មានការចាប់អរំយ៉ាងខ្លាំងនៅម៉ោង12:00រំឡងអាធ្រាត្រចូលឈានដល់ថ្ងៃទី4ខែធ្នូឆ្នាំ2021នេះខាងប្រុសបានបង្ហោះវីដេអូមួយទៀតជូន មនុស្សជាទីស្រឡាញ់របស់ខ្លួនរួចរៀបរាប់ទាំងអ៊ូលដើមកថាបងពុតជានឹកអូនណាស់ចង់ធ្វើមហូបទាំងអស់នេះឲ្យអូនញ៉ាំទៀតណាស់ទាំងអស់នេះសុទ្ធតែជាមហូបដែលអូនចូលចិត្តនិងខេតដែលអូនចូលចិត្តតែមើលទៅតាមអូននិយាយអូនមិនអាចត្រឡប់មករស់នៅជាមួយបងវិញទេតែបងនៅតែចង់សួរអូនតើអាចទេជាងឈប់កឹករឿងទាំងអស់នេះ ហើយចាត់ទុកថាវាជាសបិនអាក្រក់មួយទៅសាងជីវិតថ្មីនៅឯប្រទេសថៃដែលយើងធ្លាប់រស់នៅជាមួយគ្នានឹងអនុស្សាវរីយ៍ល្អៗហើយនេះជាវីដេអូចុងក្រោយដែលបងធ្វើសម្រាប់អូនសង្ឃឹមថាអូនមើលហើយនឹងនឹកឃើញអ្វីល្អៗដែលយើងធ្លាប់បានសាងជាមួយគ្នាហើយប៉ុតនេះជាប៉ុតដែលពួកយើងតែងតែស្ដាប់ ពេលចាប់ដើមដំបងមិនថាមុនគេងឬពេលធ្វើការបងមិនចង់ឲ្យទំនាក់ទំនងយើងអាចរករហូតដល់ជួបគ្នាលើកក្រោយបងឬអូនជាដើមមិនដឹងឬចង់មិនដឹងស្អីនោះទេវល់មកវិញមកអូនសម្លាញ់បងសុំចិត្តអូនបានទេខ្ញុំសុំចិត្តបងប្អូនទាំងអស់គ្នាឈប់ស្ដីបន្តខ្លួនគាត់ទៅ ខ្ញុំមិនចង់ឲ្យគាត់បាក់ទឹកចិត្តទេហើយក៏អង្គគុណបងប្អូនទាំងអស់គ្នាដែលអាណិតស្រឡាញ់ខ្ញុំសូមរំលឹកឡើងវិញផងដែរថាប ොර ោះម្ចាស់ Facebook Richy Han បានបង្ហោះសារដល់ឈឺចាប់មួយដែលរៀបរាប់ស្នេហារបស់ខ្លួនកាលគ្រាដំបូងជាមួយនឹងចាគូស្នេហ៍របស់ខ្លួនតែពេលនេះត្រូវបានបាក់បាក់គ្នាហើយក្រោយពេលជួបជ័យគ្រប់អវ័យគ្រប់ចាង តែបែបជាបរាជ័យរឿងស្នេហាស្នេហាមួយនេះបែបជាត្រូវមានអ្នកទី3ចូលមកច្រែកនេះហើយគឺជាស្នេហាមួយដែលយើងទាំងអស់គ្នាឃើញហើយអាណិតព្រមទាំងចង់ឲ្យគាត់ទាំងពីរបានជួបជុំគ្នាវិញខ្លាំងណាស់ដែលខាងប្រុសនៅតែអភ័យទោសក៏ដូចជានៅតែរងចាំខាងស្រីជាពេចចាដូច្នេះនៅបတ်ព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា